កាកបាទក្រហមកម្ពុជាថ្នាក់ជាតិនិងខេត្តចោះចៃអំណោយជូនពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ជន់លិចផ្ទះសម្បែងបាទអញ្ចឹងបានន័យថាកាកបាទក្រហមកម្ពុជាថ្នាក់ជាតិក៏មិនបានបង្ងើយកន្តើយដែរបាទចា៎ពលរដ្ឋដែលបានទទួលរងគ្រោះដោយសារទឹកជំនន់ជន់លិចផ្ទះសម្បែងក្នុងសង្កាត់សះឫស្សីចំនួន2ភូមិគឺភូមិស្រែពោនិងភូមិលើដែលមានចំនួន30គ្រួសារត្រូវបានឯកឧត្តមអុយសមាជប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយនៃកាកបាទក្រហមកម្ពុជានឹងជាតំណាងដល់ខ្ពស់ពោះរបស់សម្ដេចកតេបណ្ឌិតប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនរួមនឹងមានការចូលរួមពីលោកឈៀងលាក់អភិបាលរងខេត្តនឹងជាប្រធានកាកបាទក្រហមកម្ពុជាខេត្តព្រមទាំងលោកអភិបាលក្រុងស្ទឹងត្រែងកងកម្លាំងមានសមត្ថកិច្ចទាំង3ប្រភេទរួមនឹងអាជ្ញាធរនៅក្នុងមូលដ្ឋានផងដែរបាននាំយកអំណោយមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាចុះចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ដែលកំពុងកើតឡើងក្នុងបច្ចុប្បន្ននៅមិនទាន់អន់ថយស្រកនៅឡើយនោះទេការចុះចែកអំណោយនេះបានប្រព្រឹត្តទៅកាលពីព្រឹកថ្ងៃអង្គារ400ខែតុលាការឆ្នាំចសម្រាប់សកពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី31ខែកក្កដានៅទីធ្លាខាងក្រោយសាលាប៉ែតស្ថិតនៅភូមិស្រែពោសង្កាត់ស្រះឫស្សីក្រុងខេត្តស្ទឹងត្រែងលោកឈៀងលាក់អភិបាលរងខេត្តស្ទឹងត្រែងនឹងជាប្រធានកាកបាទក្រហមកម្ពុជាខេត្តបាទដោយមើលឃើញពីស្ថានភាពទឹកចំនួនបានជន់លិចផ្ទះសម្បែងរបស់បងប្អូនប្រជាពលរដ្ឋខាងលើសាលាក្រុងបានធ្វើរបាយការណ៍ជូនដល់កាកបាទក្រហមកម្ពុជាលោកក៏បានផ្ញើជូនទៅកាន់ឯកឧត្តមអុយសំអាតដែលជាតំណាងបានចុះមកដល់ទីនេះផ្ទាល់ដើម្បីនាំយកនៅគ្រឿងឧបភោគបរិភោគមួយចំនួនសម្រាប់ផ្ដល់ជូនពលរដ្ឋដែលរងគ្រោះនៅទឹកនៅទីនោះដើម្បីជួយសង្គ្រោះបានខ្លះខ្លះទោះបីសម្ភារៈទាំងនោះបើប្រៀបធៀបទៅនឹងសេចក្តីត្រូវការរបស់ពលរដ្ឋគឺមិនបានគ្រប់ចំនួននោះទេលោកអភិបាលរងខេត្តបានបន្តថាគ្រឿងឧបភោគទាំងនោះទោះតិចតួចក្តីក៏ប៉ុន្តែវាអាចជួយសម្រាលនៅទុកលំបាកមួយចំនួនមួយកម្រិតផងដែរក្នុងនោះលោកក៏សូមថ្លែងអំណរគុណចំពោះអាជ្ញាធរមូលដ្ឋាននៅទីនោះទាំងអស់បាទព្រមទាំងកងកម្លាំងមានសមត្ថកិច្ចដែលបានចូលរួមបញ្ជាបាននៅការគ្រោះថ្នាក់ដល់អ្នកណាម្នាក់បាត់បង់អាយុជីវិតដោយគ្រោះធម្មជាតិនេះទេបាទលោកអភិបាលខេត្តបានបញ្ជាក់ថាលោកក៏សូមអំពាវនាវដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់បន្តកិច្ចសហប្រតិបត្តិការនេះជួយសង្គ្រោះដល់ប្រជាពលរដ្ឋបន្តបន្ថែមទៀតបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមបានប្រកាសថាស្ថានភាពទឹកជំនន់នៅខេត្តស្ទឹងត្រែងយើងនេះគឺនៅបន្តឡើងរហូតដល់ថ្ងៃទី3ខែសីហាឆ្នាំ2018ខាងមុខនេះក្នុងឱកាសនេះដែរឯកឧត្តមអុយសំអាតប្រធានយុវឋានគ្រប់គ្រងគ្រោះមហន្តរាយនៃកាកបាទក្រហមកម្ពុជាបានមានប្រសាសន៍ថានេះជាអំណោយរបស់កាកបាទក្រហមទោះបីជាវាមិនបានច្រើនក្តីវាអាចជួយដោះក្នុងជីវភាពរបស់គ្រួសារបងប្អូនបានមួយគ្រាផងដែរឯកឧត្តមបានបន្តថាដោយមានការខិតខំប្រឹងប្រែងពីអាជ្ញាធរខេត្តក្រុងសង្កាត់ភូមិនៃសាខាកាកបាទក្រហមខេត្តស្ទឹងត្រែងបានខិតខំខ្នះខ្នែងធ្វើយ៉ាងណាជួយជំរុញបងប្អូនប្រជាពលរដ្ឋឡើងមករកទីតួលមានសុវត្ថិភាពដោយជោគជ័យហើយក៏សូមអរគុណផងដែរដែលបានជួយមកឲ្យធ្វើយ៉ាងណាផ្ដល់ព័ត៌មានឲ្យដល់កាកបាទក្រហមកម្ពុជាជាបន្តឬសាខាកាកបាទតាមខេត្តស្រុកបាទដូចជាអនុសាខានៅក្នុងក្រុងនេះឲ្យបានលឿនបាទហើយក៏ពុំឲ្យមានពុកម៉ែមានមីងបងប្អូនដែលជាជនរងគ្រោះនោះប៉ះពាល់ដល់គ្រោះថ្នាក់ឬប្រការណាផ្សេងផ្សេងជាពិសេសគឺអត់មានស្លាប់ទី2អត់មានទទួលរងគ្រោះដោយសត្វអាសេរពើផ្សេងផ្សេងបាទចា៎ក្នុងឱកាសនោះលោកក៏បានឆ្លៀតពំនាំនៅប្រាសាទរបស់សម្ដេចអគ្គមហាសេនាដេជោហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានប្រសាសន៍ទៅកាន់ប្រជាពលរដ្ឋដែលរងគ្រោះនៅពេលមានទឹកជំនន់ប្រឈមមាន2បាទទី1សូមឲ្យបងប្អូនទាំងអស់បាទដែលជាអ្នកជំនឿមេត្តារក្សាសុខភាពដោយប្រើប្រាស់ទឹកស្អាតត្រូវដាំទឹកឲ្យបានពុះរួចសំញាំបាទទី2ទឹកត្រូវមើលថែរក្សាកូនចៅរបស់យើងនៅពេលចុះទៅលេងឬមួយទឹកច្រើនពេកវាអាចនឹងកើតជំងឺរមាស់អញ្ចឹងយើងត្រូវមានអនាម័យដោយប្រើសាប៊ូ Protect បាទដោះលាងសម្អាតខ្លួននៅពេលឡើងគោកចំណែកបាទសារដែលជាកលឹកទី3នោះពាក់ព័ន្ធនឹងសុខភាពអាយុជីវិតបាទរបស់យើងគឺមុនពេលចូលដេកក្នុងសឺឬសម្រាប់ក្នុងជំរកត្រូវបញ្ចាំងភ្លើងបាទមើលឲ្យបានច្បាស់គ្រប់ជ្រុងជ្រោយក្រែងមានសត្វអសេរពឹសផ្សេងផ្សេងបាទមកយាយី